បាទជំរាបសួរបងប្អូនអ្នកគ្នាបងប្អូនជួយ share វីដេអូម្នាក់មួយផងបាទនេះគឺជាប្រភេទមន់ស្គួយបងប្អូនណាបាទមេ4គីឡូជាងឈ្មោលក៏4គីឡូដែរតែមេនេះបាទមេនេះឥឡូវនេះចូលជិត3គីឡូហើយបាទនេះក៏កូនបាទជិតពេញកំមុំហើយខាងនេះក៏ជិតពេញកំមុំដែរបងប្អូនខ្ញុំមកសុំចែកមេគាត់នឹង3បាទមេ3បងប្អូននៅទ្រាំដល់និយាយត្រូវគ្នារំចែកឲ្យបាទហើយគាត់មានកូនមន់ពូជហ្នឹងបងប្អូនអ្នកនេះចាំខ្ញុំដាក់លេខទូរស័ព្ទអូនបញ្ញាឲ្យបងប្អូនអ្នកនេះចាំឆាតមកទិញកូនពីគាត់ទៅគាត់មានចូលចិត្ត300គ្រាប់ចិត្ត300បាទអញ្ចឹងហើយបងប្អូនអ្នកនេះគាត់នៅទលេបាទីនេះទេបាទអានេះខ្ញុំប្រហែលជាខ្ទង់អាចថាមួយខែពីរខែទៀតអាចនឹងមានកូនខ្លះបាទមានកូនខ្លះបាទអញ្ចឹងហើយបងប្អូនអ្នកនេះជួយគ្រប់គ្រងផងខ្ញុំនឹងរើសពូជមន់ល្អដើម្បីចែកជូនបងប្អូនប្រជាកសិករយើងកុំឲ្យពេលដែលខ្ញុំចង់ទៅទិញមន់ដូចថាវា8ខាំ1គីឡូវាស្ទើមានន័យថាគេហៅថាមន់គ្រប់អាយុទៅវាស្ទើគីឡូហើយដល់ពេលអញ្ចឹងទៅគាត់ចំណៃយកនិយាយថាគាត់ចិញ្ចឹមវាខែដូចគេដែរតែមន់គាត់ទូចវាខាតណាអញ្ចឹងបងប្អូនអរគ្នាបងប្អូនអាចយកមន់នេះទៅតែឥឡូវមិនទាន់មានពូជខ្ញុំតែអូនបញ្ញាគាត់មានបាទមន់នេះបងប្អូនគិតមើលឥឡូវយើងគិតថាមន់5ខែឥឡូវ5ខែ1គីឡូ9នេះ2គីឡូមិញហ៎2គីឡូហើយនេះសិតតែ1គីឡូជាងហើយនេះបងប្អូនមន់នេះមួយឆ្នាំនេះវាចូលជិត3គីឡូនេះបងប្អូនឃើញទេមានន័យថាមន់យើងចិញ្ចឹមពេលវេលាដូចគ្នាតែពូជធំយើងចំណេញគីឡូទៀតបាទអញ្ចឹងហើយខ្ញុំមិនមែនជាអ្នករើសពូជទេហើយបញ្ញាក៏មិនមែនជាជំនាញពូជទេដែរតែគេហៅថាអាចទឹកមេធំសាច់លឿងជើងធំគីឡូធំបានអានេះតែធំវាឆ្ងាញ់ទេបើនិយាយរួមទៅយើងចម្រាញ់យកតែស្អាតបាទមិនសូវចេះមើលពូជទេសំខាន់មន់ស្អាតអរគុណបងប្អូនជួយ share ម្នាក់មួយផងបាទ